Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Radio សម្រាយរឿងនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយករឿងមួយមកសម្រាយជូនបងប្អូនទស្សនាដែលរឿងនេះមានចំណងជើងថា Last Samurai Standing Season 1ផលិតនៅក្នុងឆ្នាំ2025រឿងនេះជាប្រភេទរឿងកាប់ចាក់បាញ់ប្រហាររបស់ប្រទេសជប៉ុនហើយឈុតឆាកបាញ់ប្រហារនៅក្នុងរឿងនេះគឺពិតជាសាហាវឃោរឃៅព្រៃផ្សៃខ្លាំងមែនទែនដែលរឿងនេះនិយាយអំពីរដ្ឋាភិបាលថ្មីរបស់ជប៉ុនក្រោយពីសហការជាមួយក្រុមសាមរ៉ៃដែលបានបះបោរដើម្បីផ្ដួលរំលំរដ្ឋាភិបាលចាស់បានសម្រេចក៏រដ្ឋាភិបាលថ្មីនឹងមិនទុកក្រុមសាមរ៉ៃនៅប្រើការទៀតនោះទេក៏រំសាយក្រុមសាមរ៉ៃចោលព្រោះខ្លាចបះបោរម្ដងទៀតហើយមិនត្រឹមតែប៉ុណ្ណឹងរឿងដែលហួសចិត្តនោះគឺរដ្ឋាភិបាលថ្មីចង់លុបបំបាត់ក្រុមសាមរ៉ៃដែលនៅសេសសល់ពីសង្គ្រាមឲ្យអស់តែម្ដងដោយបង្កើតហ្គេមមួយមានឈ្មោះថាគូឌូគុហើយឲ្យក្រុមសាមរ៉ៃកាប់សម្លាប់គ្នាដណ្ដើមយកប្រាក់រង្វាន់ចំនួន100,000យេនតើរឿងនេះនឹងទៅជាយ៉ាងណាកុំឲ្យខកខានពេលវេលាយូរតោះទៅស្វែងរកចម្លើយនៅក្នុងការសម្រាយរឿងលម្អិតជាមួយ admin ទាំងអស់គ្នានៅដើមសាច់រឿងបានបង្ហាញឲ្យយើងឃើញថាមានសាមរ៉ៃមួយក្រុមដឹកនាំដោយតួឯកប្រុសរបស់យើងមានឈ្មោះថាសូជីរ៉ូសានគាត់ជាសាមរ៉ៃជារ៉ូនីននិងជាមេដឹកនាំម្នាក់ដែលមានជំនាញប្រើដាវកន្តនានឹងយ៉ាងស្ទាត់ជំនាញតែម្ដងហើយរហ័សនាមគាត់មួយទៀតដែលគ្រប់គ្នាតែងតែហៅនោះថាបិសាចសានកំពុងធ្វើសង្គ្រាមយ៉ាងខ្លាំងជាមួយភាគីម្ខាងទៀតកាប់យកកាប់យកសម្រុកទៅរកមេខ្លោងខាងសត្រូវនឹងយ៉ាងអង់អាចពេលដែលទៅដល់ភ្លាមត្រឹមតែប្រមាណស្នៀតប៉ុណ្ណោះគ្រប់យ៉ាងក៏បានចាប់សពគ្រប់សានបន្តកាត់ក្បាលមេទ័ពសត្រូវចាប់កាន់លើកឡើងទៅលើហើយស្រែកថាសង្គ្រាមបានបញ្ចប់ហើយតែមិនដឹងយ៉ាងម៉េចស្រាប់តែពេលនោះកាំភ្លើងតូចធំរបស់ភាគីម្ខាងផ្សេងទៀតហ្នឹងបាញ់ស្រោចដូចទឹកភ្លៀងមិនថាក្រុមសានឬក្រុមសត្រូវបានស្លាប់យ៉ាងអណោចអធមកាត់មកដល់ពេលបច្ចុប្បន្នការពិតនេះគ្រាន់តែជាការស្រមៃរបស់សានតែប៉ុណ្ណោះហើយសមាជិកគ្រួសារចំនួន4នាក់របស់សានមានប្រពន្ធឈ្មោះថាស៊ីណូកូនស្រីឈ្មោះថារិនកំពុងតែឈឺធ្ងន់ទៀតផងដោយសារជំងឺអាសន្នរោគដូច្នេះជីវភាពគ្រួសារគាត់មិនសូវល្អប៉ុន្មានទេក៏សម្រេចចិត្តយកដាវជារបស់មានតម្លៃតែមួយគត់ទៅដាក់បញ្ចាំតែដាវបានច្រេះអស់បាត់ទៅហើយពេលដែលចាប់កាន់ដាវនោះស្ថានភាពផ្លូវចិត្តរបស់សានហាក់ដូចជាមិនប្រក្រតីតតែសោះនៅតាមផ្លូវក្នុងភូមិឯនេះវិញឃើញថាប្រជារាស្ត្ររស់នៅយ៉ាងវេទនាក្រហើយមានជំងឺអាសន្នរោគទៀតក្មេងៗកំព្រាយំគួរអាណិតដោយសារគ្មានឪពុកម្ដាយបន្ទាប់ពីទៅដល់កន្លែងបញ្ចាំម្ចាស់ហាងបញ្ចាំថាសានអើយដាវគ្មានតម្លៃអ្វីទេនៅពេលនេះគេឈប់ប្រើ2ឆ្នាំមកហើយបញ្ចាំមិនបានទេតែយ៉ាងណាម្ចាស់ហាងនៅទីនោះចិត្តល្អក៏បានឲ្យអង្ករស្ករអំបិលខ្លះទៅឲ្យសានរួចឲ្យដាវទៅរក្សាទុកវិញចេញមកដល់ក្រៅវិញក៏ឃើញប្រជាជនជាច្រើនចោមរោមមើលខិត្តប័ណ្ណដែលគេផ្សព្វផ្សាយទៅដល់ភ្លាមក៏មានមនុស្សម្នាក់ហុចបាននោះទៅឲ្យសានក្នុងនោះមានហត្ថន័យថាអ្នកចង់ចូលរួមត្រូវទៅកាន់ប្រាសាទ Tenryuji នៅក្យូតូចំណែកប្រាក់រង្វាន់បានរហូតដល់ទៅ100,000យេនបើសិនជាឈ្នះនៅតាមផ្លូវមកវិញសានដើរបណ្ដាមើលខិត្តប័ណ្ណនោះបណ្ដាពេលមកដល់ផ្ទះវិញស្រាប់តែឮប្រពន្ធគាត់ស្រែកថារិនរិនរិនដល់អារម្មណ៍តក់ស្លុតចូលមកដល់ក្នុងក៏ឃើញថាអាការៈរបស់នាងធ្ងន់ធ្ងរស្រោចស្រង់លែងបានទៅហើយរួចស្លាប់បាត់ទៅនៅពេលនោះបន្ទាប់ពីធ្វើបុណ្យនិងបូជាសពកូនស្រីជាទីស្រឡាញ់រួចសានដែលកំពុងសោកសៅក៏យកក្រដាសខិត្តប័ណ្ណមកមើលម្ដងទៀតហើយសម្រេចចិត្តលាប្រពន្ធនិងកូនពៅឈ្មោះថាតូយ៉ាដើម្បីទៅប្រកួតដណ្ដើមប្រាក់រង្វាន់មកផ្គត់ផ្គង់គ្រួសារមកដល់ក្យូតូគណៈសានកំពុងដើរនៅតាមផ្លូវសង្កេតឃើញថាមានបុរសអាចកំបាំងម្នាក់កំពុងតាមមើលគាត់តែតួប្រុសបន្តដើររហូតដល់ផ្ទះសំណាក់មួយកន្លែងម្ចាស់នៅទីនោះភ្ញាក់ផ្អើលរួចនិយាយទៅកាន់គាត់ថាអូជាការពិតមែនទេដែលលោកនៅរស់បិសាចសានតាមពិតទៅគាត់ជាអ្នកមានគុណម្ចាស់ផ្ទះស្នាក់នោះបន្ទាប់ពីសំណេះសំណាលគ្នាមួយសន្ទុះអំពីព័ត៌មាននិងកន្លែងស្នាក់នៅរួចកាត់មកពេលយប់ឃើញថាសានបានយកដាវមកមើលនិងសាកល្បងដកវាម្ដងទៀតប៉ុន្តែនៅតែមិនអាចដកបានដោយដៃរបស់គាត់ញ័រជាខ្លាំងរាល់ពេលចង់ដកដាវម្ដងម្ដងតែទោះជាយ៉ាងណាតួឯកប្រុសរបស់យើងនៅតែបន្តមកកាន់ប្រាសាទ Tenryuji ដែលជាកន្លែងប្រកួតមកដល់ភ្លាមក៏ឃើញថាមានសាមរ៉ៃជាច្រើនមកជួបជុំគ្នាមានក្មេងមានចាស់ក៏មានស្ត្រីផងដែរម្នាក់ៗកាន់សុទ្ធតែអាវុធគ្រប់ដៃពេលនោះមានបេក្ខជនម្នាក់ឈ្មោះថាថាជីកាវ៉ាគូប៊ុនជាអតីតសាមរ៉ៃមកពីកាហ្កាប្រាប់គាត់ថានៅតាមផ្លូវមកទីនេះពីហុកកៃដូដល់រីយ៉ូគីយ៉ូឮតែគេនិយាយពីរឿងការប្រកួតនេះសានគិតក្នុងចិត្តរួចនិយាយថាដូច្នេះមិនមែនមានតែអ្នកនៅចិត្តនេះទេដែលមកចូលរួមគឺមកពីទូទាំងប្រទេសជប៉ុនតែម្ដងការប្រកួតនេះមិនធម្មតាទេពេលនោះទ្វារក៏បានបិទកងទ័ពដែលបំពាក់ដោយកំភ្លើងគ្រប់ដៃក៏ចេញមកឈរតម្រៀបជាជួរអ្នករៀបចំកម្មវិធីឈ្មោះថា អ៊ិនជូបានចេញមកស្វាគមន៍និងថ្លែងអំណរគុណទៅដល់អ្នកដែលបានមកចូលរួមរួចឲ្យកូនទាហានសែងយកថូផ្កាមួយមកកាន់វេទិកាដើម្បីវាយបំបែកនៅពេលនោះទើបបេក្ខជនទាំងអស់គ្នាដឹងថាថោមួយនោះពោរពេញទៅដោយកាក់មាសអ៊ិនជូបន្តនិយាយថាខ្ញុំនឹងរាប់ថយក្រោយពី30ដល់0អ្នកដែលចង់ចាក់ចេញអាចចេញទៅបាន តែបើរាប់ដល់0ហើយអ្នកនៅទីនេះនឹងមិនអាចចាក់ចេញបានទេ រហូតដល់ហ្គេមបានបញ្ចប់ អ្នកដែលធ្វើខុសនឹងត្រូវដាក់ពិន័យអ៊ិនជូចាប់ផ្ដើមរាប់25ក៏មានបុរសម្នាក់ដែលតាមដានសានពេលដែលមកដល់ខ្យូតូដំបងនោះស្រែកបង្អាក់ថា បានហើយយើងអាន់ដូមេប៉ូលីសក្រុមទី4នៃក្រុងខ្យូតូពួកឯងនៅទីនេះនឹងត្រូវបានយើងចាប់ខ្លួនទាំងអស់ក្រោមមូលហេតុប្រមូលផ្ដុំគ្នាដែលខុសច្បាប់ ចំណែកអ៊ីនជូវិញក៏បាននិយាយឌឺថាអាយ៉ាសំបីតែលោកមេប៉ូលីសនៅខ្យូតូក៏ចង់បានប្រាក់រង្វាន់នេះដែរបន្ទាប់ពីនិយាយមិនត្រូវគ្នាអាន់ដូក៏ដកដាវរត់ទៅបំរុងនិងចាត់ការអ៊ីនជូជាអ្នករៀបចំកម្មវិធីទៅហើយស្រាប់តែពេលនោះមានកូនចៅអ៊ីនជូម្នាក់រត់ទៅកាប់មួយដាវចំកអាន់ឌូធ្លាក់ក្បាលពីលើស្មាស្លាប់យ៉ាងរន្ធត់ អ៊ីនជូក៏ចាប់ផ្ដើមរាប់ថយក្រោយម្ដងទៀតដូចជាគ្មានរឿងអ្វីកើតឡើងអញ្ចឹងដល់ពេលរាប់ចាប់ក្រុមទាហានចាប់ផ្ដើមឲ្យបេក្ខជនចុះឈ្មោះនិងធ្វើផ្លាកពាក់នៅនឹងកម្នាក់មួយដើម្បីសម្គាល់អត្តសញ្ញាណដូចចុះឈ្មោះទៅធ្វើសង្គ្រាមអញ្ចឹងមួយសន្ទុះក្រោយមកស្រាប់តែមានបេក្ខជនប៉ុន្មាននាក់ហាក់មានការភ័យខ្លាចក៏ដោះផ្លាកឈ្មោះបោះចោលបំរុងនឹងបើកទ្វាររត់ចេញតែទាហានក៏ចាប់ផ្ដើមរាប់គ្រាន់តែរាប់ដល់10ភ្លាមក៏ចាប់ផ្ដើមបើកការបាញ់ប្រហារបេក្ខជនប៉ុន្មាននាក់នោះស្លាប់មួយរំពេច ពេលនោះដែរទើបគ្រប់គ្នាដឹងហើយថាបើហ៊ានតែល្មើសវិន័យនឹងត្រូវបានទាហានបាញ់សម្លាប់ទាំងអស់គ្នាក៏បានផ្ទុះការតវ៉ាថាលោកមិនបានប្រាប់ពួកយើងទេថានឹងមានការសម្លាប់គ្នានៅទីនេះអ៊ិនជូបានស្រែកតបទៅវិញថាខ្ញុំបានទុកពេលឲ្យអ្នកទាំងអស់គ្នាហើយតែអ្នកទាំងអស់គ្នាសម្រេចចិត្តមិនចាកចេញដើម្បីប្រាក់រង្វាន់100000យេនឥឡូវហួសពេលហើយបេក្ខជនសរុប292នាក់ត្រូវតែប្រកួតមិនអាចចាកចេញបានទេលក្ខខណ្ឌមានដូចតទៅ ត្រូវរក្សាផ្លាកឈ្មោះខ្លួនកុំឲ្យបាត់ហើយត្រូវដណ្ដើមផ្លាកពីបេក្ខជនផ្សេងទៀតដើម្បីឆ្លងកាត់ប៉ុស្តិ៍យាមបន្តរហូតទៅដល់គោលដៅបញ្ចប់គឺនៅទីក្រុងតូក្យូដែលប៉ុស្តិ៍សរុបមាន7ប៉ុស្តិ៍យាមមួយត្រូវការផ្លាកឈ្មោះមួយដើម្បីឆ្លងកាត់ដូច្នេះពួកគេគ្មានជម្រើសអ្វីផ្សេងក្រៅពីប្រយុទ្ធនោះទេចាប់ផ្ដើមហ្គេមភ្លាមគ្រប់គ្នាក៏បានបើកការវាយប្រហារគ្នាទៅវិញទៅមកយ៉ាងសាហាវក្នុងការដណ្ដើមនិងការពារផ្លាករបស់ខ្លួនឯសានតួឯកប្រុសយើងវិញគាត់ដូចជាមិនទាន់អាចដកដាវប្រយុទ្ធបានទេគិតតែស្រមើស្រមៃដល់សង្គ្រាមនៅដើមសាច់រឿងមួយសន្ទុះក្រោយមកក្រឡេកទៅក៏ឃើញក្មេងស្រីជំទង់ម្នាក់កំពុងត្រូវបានគេវាយប្រហារក៏នឹកទៅដល់កូនស្រីគាត់រិនដែលស្លាប់ទៅដោយសារតែអាណិតក៏សម្រេចចិត្តទៅជួយក្មេងស្រីនោះដើម្បីរត់ទៅពួនក្មេងស្រីម្នាក់នោះក៏បានអរគុណគាត់សានសួរថាតើនាងចង់នៅរស់ទេក្មេងស្រីក៏ឆ្លើយថារួចអាណាចង់ងាប់ខ្ញុំចង់នៅរស់ដើម្បីម្ដាយរបស់ខ្ញុំសានតបទៅវិញថា OK បើក្មួយចង់នៅរស់មកតាមពូពូនឹងជួយក្មួយទៅរកកន្លែងសុវត្ថិភាពសានក៏បន្តនាំនាងរត់បណ្ដើវាយបណ្ដើកិច្ចផ្លែដាវផងព្រួញផងមកដល់គប់ភ្លើងមួយក៏មានបេក្ខជនម្នាក់ឆក់យកផ្លាកករបស់នាងរត់ឡើងទៅលើតែសំណាងតួឯកប្រុសឡើងទៅដណ្ដើមបានមកវិញប៊ីសនឹងបានទាហានបាញ់សម្លាប់ទៅហើយកាត់មកផ្នែកខាងលើភ្នំដែលអាចមើលឃើញបេក្ខជនប្រកួតឯនេះវិញយើងបានដឹងថាអ្នកមានឥទ្ធិពលនិងលុយមួយក្រុមមានគ្នា4នាក់កំពុងមើលការប្រកួតផឹកស្រាជក់បារីធ្វើមិនដឹងមេការម្នាក់ក៏បានមកប្រាប់ថាបេក្ខជនលេខ19មានឈ្មោះថាគីកូមីអ៊ុយកូយ៉ូបានឆ្លងកាត់ប៉ុស្តិ៍មុនគេហើយចំណែកសានឯនេះវិញនៅតែបន្តនាំក្មេងរត់ពីមួយកន្លែងទៅមួយកន្លែងមកដល់បន្ទប់មួយក៏សួរនាងឈ្មោះអ្វីចប់មួយថ្ងៃឯងរត់ប៊ីសងាប់ប៊ីសរស់ទៅទៅសួរឈ្មោះពេលនោះទើបយើងបានដឹងថានាងឈ្មោះកាត់ស៊ូគីហ្វូតាបាសានក៏បានឲ្យផ្លាកឈ្មោះមួយដែលដណ្ដើមបានទៅក្មេងស្រីដើម្បីឆ្លងកាត់ប៉ុស្តិ៍បន្ទាប់មកមានមនុស្សម្នាក់ចូលមកបំរុងវាយប្រហារពួកគេទាំងពីរស្រាប់តែមានបុរសម្នាក់ទៀតគប់កាំបិតចំកស្លាប់បាត់នៅនឹងកន្លែងបុរសម្នាក់នោះបន្តដើរមកហើយលើកដៃទាំងពីរជាសញ្ញាហើយនិយាយថាខ្ញុំមិនចង់វាយប្រហារអ្នកទាំងពីរនោះទេគ្រាន់តែចង់មកយកផ្លាកនេះតែប៉ុណ្ណោះយកហើយក៏បោះផ្លាកនោះទៅឲ្យសានរួចនិយាយជាមួយតួឯកប្រុសពីសង្គ្រាមនៅបូស៊ីនមួយសន្ទុះក៏ដើរចេញទៅមើលទៅបុរសម្នាក់នេះដូចជាស្គាល់សានច្បាស់ណាស់ស្គាល់តាំងពីរហស្សនាមតួឯកប្រុសទៀតផងក្រោយមកអ្នកទាំងពីរក៏ចេញមកវិញនិងធ្វើការប្រយុទ្ធទៅកាន់ច្រកចេញក៏ជួបអាម៉ាប់ដាវវែងមួយនិងតាមវាយប្រហារតួប្រុស វាយចុះវាយឡើងនឹងសានចាប់បោកអាម៉ាប់មៀតប៉ុណ្ណានៃឬសូតាបឹងហើយនាំក្មេងស្រីរត់ចេញបានសម្រេចទៅ កាត់មកពួកអ្នកមានឯនេះវិញមេការចូលមកនឹងបានយកសម្បត្តិមួយច្បាប់មកពីអ្នកធំមានអំណាចក្នុងជួររដ្ឋាភិបាលម្នាក់ដែលមិនទាន់ដឹងថាជាអ្នកណានោះទេក្នុងសម្បត្តិនោះមានអត្ថន័យដូចតទៅជូនចំពោះអ្នកទាំងអស់គ្នាដែលបានចូលរួមបង្កើតហ្គេមគូឌូគុនេះខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅសាមម៉ូរ៉ៃមិនមានសមត្ថភាពអ្វីក្រៅពីក្រវីដាវនោះទេ ពួកគេអួតអាងពីអំណាចរបស់ពួកគេ ហើយពួកគេយល់ច្រឡំថាវាជាអំណាចពិត ពួកគេមិនដឹងទេ ដែលពិភពលោកចាក់ចេញពីពួកគេនៅពីក្រោយ ពួកគេងងឹតងងល់ចំពោះភាពឥតប្រយោជន៍របស់ពួកគេដូច្នេះចូលរីករាយបណ្ដោយខ្លួននឹងរបាំដ៏ឃោរឃៅនេះ នៅទីបំផុតនឹងធ្វើឲ្យពួកគេស្លាប់ខ្មោចទាំងនេះហៅខ្លួនឯងថាសាមម៉ូរ៉ៃ អានចប់ភ្លាមបងប្អូនដឹងហើយថារដ្ឋាភិបាលអាចកំបាំងម្នាក់នឹងស្អប់មើលងាយរើសអើងសាមរ៉ៃកម្រិតណាហើយសាច់រឿងភាគទី1ក៏បានកាត់ចប់នៅត្រឹមនេះសូមអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់ admin ក៏សូមអភ័យទោសរាល់កំហុសឆ្គងនៅក្នុងការសម្រាយរឿងព្រោះជាវីដេអូដំបូងរបស់ admin។